Look Joe Biden, that chain the pine a car of prachang and car pride pro a cast hit. Dumbay project prachang and car pride pro a cast hit. Protein it up day amre Joe Biden, but Joe had to lay car, capi chong kai macarach and people mape mui. Look at that and yoks are amre, the clonk prom print the clonk paris, they am be a cast hit. Dumb chop cast tap an album pung mong ho praying, that drag bunch of jay tower. Do by Jimmy and Honey Pain and twirl eye on jet, let them let them know Jim with Canada today. Grand type and man mount but not, but top each joke and line, Nicaria like poker up. Look Joe Biden, Baprakata. Young and Prejud car, Pride broadcast here, Clontom home, look the young and die, clock twirpy moon mob. Look at Kelly Cartica, Uncas Saprajit, look Antonio Gotere, Banswakum Jankok, die Caprakani. Die on Pioneer, I pretend it up late to my amrit, Snan a cold die a cast here to me, die procop die Mahajita. Look pretend it up late barang, Emmanuel Macron. Of our Sato look Biden, but Topi Joe Candom Night, Doy Pietha, Swakum, Catalop, Mowing. But Topi Rayape, Bunchanam, Crom Rotaban, a local teen it up day tram, Nature Nin, Vidam Lighta, Vilco Chicket Car, about Cropprochet of Tai Pong Dai, the Tres Tapana, Mokmor Basaro Amrit Langwing, the Lucha Antra Chit, Dibong High and Pico, Digest Dai Lurro Beep Chinter of Carmen, Bumpy Carbon, the Trumchanam Pipon Hassap. Look Joe Biden, Krong and Chu Prejum made the norm rod near, Dachin at Bumpul Clan Club and Pot, some Rapchum no Prejum Compul Mui, the Long Bancho Protect and No, done by Tropin at Murk, Sanajar of Bapoke, I Bank Poke and Pot. Look David Vasco, Moppy Vichistan, 20 people low, Dachum Run I am red, Dachin, the car cut one toy, besides a pram piroi, the half sub piroi, the carbon pills from Tech and Chassarop, be paid near a whole Dutch and people and Sam's up. លើការប្រៀបធៀបកម្រិតនៃការបំភាយនៅឆ្នាំ2005លោកដាវីតវ៉ាស្កើបដល់យោបល់ថាវាមានសារៈសំខាន់ណាស់ដែលសាររអាមេរិកបង្ហាញថាខ្លួនសម្រេចចិត្តដាច់ខាតក្នុងការធ្វើរឿងនេះលោកចាស់ម៉ាប្រនគឺជាអ្នកនាំពាក្យនៃក្រុមទេដំណែងនៃប្រធានាធិបតីជាប់ឆ្នោតលោកចាស់ម៉ាប្រនបានបញ្យល់ថារដ្ឋបាលអាមេរិកថ្មីក្រុងនឹងដាក់ចេញនូវការកម្រិតតឹងរ៉ឹងចំពោះការបំភាយអូស្មានមេតានសម្រាប់ហេដ្ឋារចនាសម្ព័ន្ធថ្មីនៃប្រ
ដើម្បីលុបលាងការខូចខាតខាងបរិស្ថានដែលបង្កឡើងដោយប្រធានាធិបតីមុនលោកโจ Biden អាចនឹងស្ថាបនាឡើងវិញជាបន្តបន្ទាប់នៅបញ្ញត្តិច្បាប់បរិស្ថានដែលបានលុបចោលដោយលោកប្រធានាធិបតី Donald Trump ដូចជាបញ្ញត្តិនៃការបំភាយឧស្ម័នកាបូនិកពុលរបស់រថយន្តទៅក្នុងបរិយាកាសដែលដាក់ចេញផងដែរនៅច្បាប់ថ្មីៗដូចជាការពៀផ្ទៃដី 30% នឹងទឹកស្អាតរបស់អាមេរិកពីពេលនេះរហូតដល់ឆ្នាំ2030ប្រធានាធិបតីអាមេរិកនឹងបង្ហាញខ្លួននៅព្រឹទ្ធសភានៅខែនេះសម្រាប់ផែនការក្នុងទំហំទឹកប្រាក់$2,000,000,000សម្រាប់អាកាសធាតុដែលត្រួតពិនិត្យដាក់ចេញនៅវិធានការចីរភាពបៃតងនៅក្នុងសេដ្ឋកិច្ចអាមេរិកលោក Biden សន្យាថានឹងប្រឈមនឹងវិបត្តិអាកាសធាតុស្ថាបនាសេដ្ឋកិច្ចដែលមានមូលដ្ឋានគ្រឹះលើថាមពលស្អាតប្រយុទ្ធនឹងភាពអយុត្តិធម៌ខាងបរិស្ថាននិងបង្កើតការងាររាប់លានព្រមទាំងសហជីពដែលនឹងទទួលប្រាក់ខែសមរម្យវិធានការទាំងនេះគឺស្រដៀងគ្នាណាស់នឹងកិច្ចព្រមព្រៀងបៃតងថ្មីដែលបានបញ្ជាក់ទៅក្នុងគម្រោងការជឿនលឿនរបស់បកប្រជាធិបតេយ្យគឺនៅត្រង់នេះហើយដែលជារឿងរ៉ាវមានការប្រថុយប្រថាននិងខ្លាចជាភ័យស្រួយគណៈបកប្រជាធិបតេយ្យគ្រប់គ្រងនៅព្រឹទ្ធសភាតិចតួចនឹងអាចមានហានិភ័យទទួលការជំទាស់លោកប៉ូបឡេតសូគឺជាទីប្រឹក្សាអាកាសធាតុរបស់អតីតប្រធានាធិបតី Clinton សព្វថ្ងៃលោកធ្វើការនៅវិទ្យាស្ថាននយោបាយជឿនលឿនអាមេរិកលោកប៉ូបឡេតសូវិភាគថាកិច្ចការប្រជុំគឺបញ្ចុះបញ្ចូលអ្នកសាធារណរដ្ឋសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធថាមពលស្អាតដែលអាចកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់របស់អាមេរិកបានយ៉ាងច្រើនឥតគណនាដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច like page ចុចប៊ូតុង follow និង share ចុចពាក្យ standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitterដោយវិញនៅក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា OVA_ ខ្មែរ
ចលើពាក្យ follow បន្ទាប់មក notification ចុចបើករក all button គឺជាការស្រេច